អង្គអាវុធហត្ថបងសំណាញ់បានបារម្ភម្នាក់បន្ទាប់ពីប្រោរប្រះហ ংস ាក្នុងគ្រោះសាក្នុងខណ្ឌបឹងកេងកងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2022កម្លាំងអាវុធហត្ថខណ្ឌបឹងកេងកងសហការជាមួយនឹងកម្លាំងអាវុធហត្ថរាជធានីភ្នំពេញបានចោទទៅចាប់ខ្លួនជនសង្ស័យម្នាក់ដែលមានឈ្មោះចែមយុទ្ធដែនភេទប្រុសអាយុ28ឆ្នាំដោយពាក់ព័ន្ធនឹងការប្រោរប្រះ អំពើហ ংস ាក្នុងក្រូសានឹងវីយបំភ្លេចបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះនៅចំណុចផ្ទះលេខ30ជាន់លេខ322ភូមិ8សង្កាត់បឹងកេងកង1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយរឿងហេតុនៅវេលាម៉ោងប្រហែល16:30នាទីថ្ងៃទី4ខែឧសភាឆ្នាំ2022កម្លាំងកងរយាវុធហັດខណ្ឌបានទទួលព័ត៌មានពីប្រព័ន្ធព័ត៌មានទាន់ហេតុការណ៍12:91 បកកងរេកអាវុធហັດរេកធនីភ្នំពេញថាមានជនសង្ស័យម្នាក់បានបរាជរះអំពើហឹងសាទៅលើក្រុមគ្រូសានិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះហើយក្រោយមកកម្លាំងអាវុធហັດមូលដ្ឋានខណ្ឌបានចុះទៅជួយអន្តរាគមន៍បន្ទាប់តែជនសង្ស័យបានចូលទៅដេកក្នុងបន្ទប់បាត់ទៅហើយនិងបានណែនាំដល់មន្ត្រីជនសង្ស័យឲ្យមកដាក់ពីបណ្ដឹងនៅអាវុធហັດខណ្ឌរហូតមកដល់ព្រឹក ថ្ងៃទី5ខែសុភាឆ្នាំ2022ដល់យោងតាមពាក្យបណ្ដឹងម្ដាយជនសង្ស័យកំឡាំងអาวุธហັດខាន់បានចុះទៅនាំជនសង្ស័យមកស៊ូនោមនៅអาวุธហັດខាន់ប៉ុន្តែជនសង្ស័យមិនប្រព្រឹត្តមកតាមការណៃនោមរបស់សមត្ថកិច្ចក្រុមទាំងកាន់កម្បិតពុថៅគម្រាមដល់សមត្ថកិច្ចរហូតដល់ម៉ោង11:34នាទីកំឡាំងអาวุธហັດខាន់បានសហការជាមួយនឹងកំឡាំងអន្តរាគមក្រុងរាជធានីភ្នំពេញ ចោចចាប់ខ្លួនជូនសងសាយយកមកដាក់សះសុន្នងនៅមូលដ្ឋានកងរេយវុទ្ធハតខ័ណ្ឌបឹងកេងកងតែម្ដងដោយដកហូតបានរុមានកាំបិតកាក់មួយព្រុថាវមួយទូរស័ព្ទដៃម៉ាកអូប៉ូពណ៌ខ្មៅមួយគ្រឿងម្ដាយជូនសងសាយបានសម្ ნობ ពោដល់ស្មាតកិច្ចសុំឲ្យជួយយកកូនរបស់គាត់ទៅដាក់ឬរស់នៅខាងលិចណាមួយដែលមានសុវត្ថិភាពនិងមានការអប់រំល្អជូនដល់កូនរបស់គាត់មូលហេតុ ឥឡូវនេះរូបគាត់មានជីវភាពក្រីក្រគ្មានលទ្ធភាពមើលថែកូនដោយខ្លួនគាត់ជាស្រីមេម៉ាយគ្មានផ្ទះសម្បែងឆ្នាក់នៅ sob ថ្ងៃរស់នៅជាមួយបង